សេចក្តីរាយការណ៍បានឲ្យដឹងថាចក្រភពអង់គ្លេសសម្រេចបន្តផ្តល់មូលនិធិដល់ទីភ្នាក់ងារជនភៀសខ្លួនប៉ាឡេស្ទីនហៅកាត់ UNRWA ឡើងវិញបន្ទាប់ពីបានផ្អាកជាបណ្ដោះអាសន្នដោយសារតែមានការចោទប្រកាន់ពីបុគ្គលិកមួយចំនួនមានជាប់ពាក់ព័ន្ធទៅនឹងក្រុមហាម៉ាស់រដ្ឋាភិបាលចក្រភពអង់គ្លេសថ្មីបានប្រកាសនៅថ្ងៃសុក្រថាខ្លួននឹងបន្តផ្តល់មូលនិធិដល់ទីភ្នាក់ងារជំនួយនឹងការងាររបស់អង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួនប៉ាឡេស្ទីនហៅកាត់ UNRWA ឡើងវិញការសម្រេចចិត្តនេះត្រូវបានធ្វើឡើងបន្ទាប់ពីការផ្អាកមូលនិធិជាបណ្ដោះអាសន្នដោយសារការចោទប្រកាន់ពីបុគ្គលិកមួយចំនួនជាប់ពាក់ព័ន្ធនឹងក្រុមហាម៉ាស់នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី19ខែកក្កដាឆ្នាំ2024រដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Davidឡាមីបានបញ្ជាក់ថា UNRWA បានចាត់វិធានការដើម្បីធានាអព្យាក្រឹតភាពនិងបំពេញតាមស្តង់ដារខ្ពស់បំផុតរដ្ឋាភិបាលអង់គ្លេសនឹងផ្តល់មូលនិធិថ្មីចំនួន21លានផោនដែលស្មើនឹងប្រមាណ27កណ្ដាក់សញ្ញា1លានដុល្លារដើម្បីគាំទ្រដល់ការងាររបស់ UNRWA ក្នុងការផ្តល់ការអប់រំសុខភាពនិងជំនួយដល់ជនភៀសខ្លួនប៉ាឡេស្ទីនរាប់លាននាក់លោកឡាមីបានគូសបញ្ជាក់ពីស្ថានភាពមនុស្សធម៌ដ៏អាក្រក់នៅតំបន់ដោយលើកឡើងពីកង្វះអាហារូបត្ថម្ភការកានឡើងនៃជំងឺរាគនិងជំងឺស្វិតដៃជើងលោកបានសង្កត់ធ្ងន់ថា UNRWA ដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្តល់ជំនួយដល់ជនស៊ីវិលនៅក្នុងតំបន់នេះគួរបញ្ជាក់ថាការសម្រេចចិត្តរបស់ចក្រភពអង់គ្លេសក្នុងការបន្តផ្តល់មូលនិធិដល់ UNRWA នេះគឺផ្ទុយពីការចោទប្រកាន់របស់អ៊ីស្រាអែលអំពីការពាក់ព័ន្ធរបស់ទីភ្នាក់ងារនេះជាមួយក្រុមហាម៉ាស់ការពិនិត្យឡើងវិញឯករាជ្យមួយមិនបានរកឃើញភស្តុតាងគាំទ្រការចោទប្រកាន់ទាំងនេះទេ